ពូលេងបនណាខាត់អីបានជាពូមកអង្គុយទីនេះពូជប់រត់ជាខ្លោឯហ្នឹងពូជប់ហើយហើយឡូវពូធ្វើអីវិញទៅពូត្រឡប់ទៅដេកវិញហើយគឺដេកនៅហាងឡាម៉ូតអូប្រសើរដែរតើដេកនៅឡាម៉ូតដែរពូខ្ញុំឃើញបងស្រីម្នាក់ឈ្មោះណាគ្រីធ្លាប់ជិះស៊ីក្លូពូថ្ងៃមុននោះចូលមកក្នុងវត្តសួរគេរកឯងហ្នឹងណាអញ្ចឹងម៉ែនៅខ្មួយគ្រាន់តែបានឮថាបើរបងដូចស្រ័យចំណងដែលចងរឹតរួតរាល់ថ្ងៃក្នុងចិត្តរំភើបញាប់ញ័រអភ័យពេលឮសំដីថាស្រីរកហើយអបកាអើយការីចុងម៉ែតដៃបងក្លីពេកមិនអាចឈោមកាច់បានឡើយបើសិនកាអូនបនទៀបតងហើយអោណាគ្រីអាយបងសែនរីករាយចិត្តអើយស្រឡាញ់នៅចាញ់បំណងខ្លាចម៉ាក់ប៉ាអូនលោកមិនតាមស្រីតែបើសិនជាលោកពិតប្រណីមកថែណាគ្រីមិនអើយរយផ្កាបងក្រមែនពិតតែចិត្តបងមានខុសរឿងនិទានមិនដូចលោកសងអង្ការាគូគាត់ប្រត់ស្លាប់គូយើងជួបគ្នាជួបលុះមរណាបច្ឆាតែមួយតែចិត្តបងមានខុសរឿងនិទានជីវិតអ្នករត់ទូកដគូគាត់ព្រាត់ស្លាប់គូយើងជួបល្អដូចអិនធនូជាគូនឹងភ្លៀង